ឆាទូទីឋានកំណាទូបង្កើតរីមរាយូនៅសុខគុំត្រនំវាសនាព្រមលីខិតនឹងចាស្នាមស្នាតភ័ង្កដីនិស័យព្រេងព្រឹត្តកំរិតចាចងបានស្គាល់នួនល្អជាគូមេត្រីបងបានជួបអូនវត្តមេរងថ្មីពេលយើងសែងនៃសាងព្រះវិញទីស្នាមស្នែមេរងបង្កងនិស័យឲ្យរៀមស្រមៃអាល័យគ្រប់គ្រាយរំពឹងរងចាំវេលាមុនឆ្លងវិហារបានជួបពិសីយើងទាំងពីប្រាណនឹងបានសាច់ចានៅមកសីមាស្បាត់ស្បាយសំដីសូមឲ្យព្រះអង្គវត្តមេរងថ្មីសណ្ដងប្រណីឯស្នាខ្ញុំអើយស្នែមេរងបង្កងនិស័យឲ្យរៀបស្រមៃអាល័យគ្រប់គ្រាគេកោយរំពឹងរងចាំវេលាបុនឆងវិហារបានជួបពិសីយើងទាំងពីប្រាណនឹងបានសាច់ចានៅមកសីមាបាត់ស្មៃសំដីសូមឲ្យព្រះអង្គវត្តមេរងថ្មីសន្តោសប្រណីក្តីស្នាខ្ញុំអើ